សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំសូមនិយាយអំពីទូរស័ព្ទដែលល្អហើយមានតម្លៃធូរថ្លៃមិនថាបងប្អូនយកទូរស័ព្ទនឹងទៅលេងហ្គេមឬក៏ធ្វើអ្វីៗនោះទេបាទអញ្ចឹងខ្ញុំគិតថាទូរស័ព្ទនេះគឺជាទូរស័ព្ទជម្រើសល្អបំផុតសម្រាប់ជាកំណត់របស់ខ្ញុំអូខេអញ្ចឹងទី1គឺយើងមានតែ Poco F1 តែប៉ុណ្ណោះបាទអញ្ចឹងទូរស័ព្ទនេះវាចេញកាលពីឆ្នាំ2018អញ្ចឹងវារៀងចង់ហួសអីដែរណាប៉ុន្តែខ្ញុំគិតថាទូរស័ព្ទមួយនេះគឺនៅតែជាជម្រើសល្អបំផុតសម្រាប់បងប្អូនទាំងអស់គ្នាជាពិសេសសម្រាប់បងប្អូនដែលជាអ្នកលេងហ្គេមតែម្ដងបាទអញ្ចឹងសម្រាប់ខ្ទង់$300នេះខ្ញុំគិតថាអត់មានទូរស័ព្ទណាល្អជាង Poco F1 នេះទេបាទអញ្ចឹងយើងទទួលបាន Snapdragon 845យើងបាន RAM 6GB ឯណោះណាជាមួយនឹង memory ក្នុងម៉ាស៊ីន 64GB ហើយយើងក៏អាចធ្វើការថែម memory បានទៀតផងដែរបាទអញ្ចឹងយើងរកឯណាបានខ្ទង់$300ណានេះខ្ញុំនិយាយតម្លៃថ្មីទេបើសិនជាបងប្អូនរកមកទឹកឯនេះទៀតខ្ញុំគិតថាវាអាចធូរថ្លៃជាងនឹងទៀតក៏ថាបានដែរណាបើសិនជានៅថៃសបោបាទនៅថៃដូចជាបាទខ្ទង់200ជាងអីចឹងទៅយើងទិញបានហើយ Poco F1 មកទឹកណាបាទប៉ុន្តែថ្មីវាក៏នៅសល់ត្រឹម$300ជាងតិចតួចអីចឹងដែរបាទអញ្ចឹងខ្ញុំគិតថាវាអត់មានអីល្អជាងហ្នឹងទេហើយក្រៅពីហ្នឹងទៀតយើងឃើញថាវាមានទាំងកម្លាំងថ្មធំរហូតដល់ទៅ4000 mAh ណោះណាហើយយើងទទួលបាន fast charge ទៀត USB Type C ណាបងប្អូនរុនដោតកាសបាទអញ្ចឹងគឺមានសឹងគ្រប់សពទាំងអស់តែម្ដងទៅលើកញ្ចប់ថវិកាយើងត្រឹមតែ$300ណាយើងទទួលបានច្រើនចំណុចមែនទែនបងប្អូនខ្ញុំសូមរាប់ទោះចំណុចល្អរបស់វាណាកម្លាំងម៉ាស៊ីនវាខ្លាំងបងប្អូនណាបាទរុនដោតកាសបាទ fast charge ថ្មវាធំ4000 mAh stereo speaker ទីទៅលើ Poco F1 ណាបាទអញ្ចឹងខ្ញុំគិតថាវាពិតជាល្អមែនទែនអញ្ចឹងនេះគឺជាអ្វីទី1ទូរស័ព្ទទី1ដែលខ្ញុំចង់និយាយថាជាទូរស័ព្ទដែលយើងគិតថាយើងគួរតែទិញបាទអញ្ចឹងបងប្អូនបាច់សួរខ្ញុំទេថាទូរស័ព្ទណាល្អក្នុង$300ហ្នឹងបើសិនជាបងប្អូនបានមើលហើយទិញទៅណា Poco F1 គឺជាជម្រើសទី1ល្អមែនទែនទី2គឺ Galaxy S8 Plus អញ្ចឹង S8 Plus គឺក៏នៅតែជាទូរស័ព្ទដែលល្អបំផុតសម្រាប់ធ្វើការទិញនៅក្នុងឆ្នាំ2019នេះដែរបងប្អូនបាទអញ្ចឹងវារៀងចេញយូរដែរហើយវាចេញមុន Poco F1 ឆ្ងាយណាស់ណា Galaxy S8 Plus S8 អញ្ចឹងទៅបើ S8 ធូរថ្លៃជាង S8 Plus ទេប៉ុន្តែខ្ញុំនិយាយទៅលើ S8 Plus ទេបាទអញ្ចឹង S8 Plus មួយនេះយើងទទួលបាន RAM ខ្ញុំនិយាយថា RAM 4GB ណាបើសិនជា RAM 6GB វាអាចឡើងថ្លៃជាងទៅបើខ្ញុំសុំនិយាយថា RAM 4GB ទេបាទអញ្ចឹងយើងទទួលបាន RAM 4GB ជាមួយនឹង memory ក្នុងម៉ាស៊ីនហ្នឹងគឺ 64GB ហើយយើងក៏អាចធ្វើការថែម memory បានទៀតផង Galaxy S8 Plus អ្វីដែលពិសេសទៅលើ Galaxy S8 Plus ហ្នឹងគឺទៅលើ brand name ហ្នឹងឯង Samsung បាទ Samsung គឺល្អជាងការយើងលក់ងាយចេញងាយលក់ចូលអញ្ចឹងទៅងាយចង់លក់ចេញក៏ងាយលក់ដែរណាវាគាត់មកជាទូរស័ព្ទផ្សេងហើយយើងបាន Super AMOLED របស់ Samsung អេក្រង់ពួកវាណាអូយល្អមែនទែនបងប្អូនបើសិនជាបងប្អូនមើលវីដេអូច្រើនជាមួយនឹងទូរស័ព្ទរបស់យើងណាបាទអញ្ចឹងអេក្រង់ Super AMOLED របស់ Samsung នេះខ្ញុំគិតថាវាពិតជាល្អមែនទែនបាទអញ្ចឹងកម្លាំងម៉ាស៊ីនរបស់វាហ្នឹងមិនមានន័យថាវាខ្សោយទេប៉ុន្តែបើធៀបទៅនឹង Poco F1 វាចាញ់ Poco F1 ព្រោះអី Samsung Galaxy S8 Plus នេះវាចេញរៀងយូរដែរហើយណាគឺចេញតាំងពីឆ្នាំ2017មកម្លេះបាទគឺវាចេញដំណើរគ្នាជាមួយនឹងពួក Oneplus 5អញ្ចឹងទៅខ្ញុំដាក់វាចេញក្រោយ Oneplus 5តិចតួចបាទអញ្ចឹងវារត់ជាមួយនឹងកម្លាំងម៉ាស៊ីន Snapdragon 835វាមិនសូវខ្លាំងប៉ុន្មានទេប៉ុន្តែមកល្មមបងប្អូនធ្វើការលេងហ្គេមអីក៏វារត់បានល្អដែរវាមិនជាបញ្ហាទេណារត់បាន high graphic ទៀតបាទតែយ៉ាងណាក៏ដោយបើសិនយើងនិយាយចំពោះការលេងហ្គេមវិញនោះធៀបទៅនឹង Poco F1 វារៀងចាញ់ Poco F1 បន្តិចបាទប៉ុន្តែក្រៅពីនឹងទៀតរូបរាងរបស់វាក៏ស្រស់ស្អាតដែរបងប្អូនបាទរូបរាងរបស់ Samsung Galaxy S8 ណា S8 Plus ហ្នឹងបាទអញ្ចឹងខ្ញុំគិតថាវាពិតជាជម្រើសល្អមែនទែននៅក្នុងឆ្នាំ2019នេះសម្រាប់ខ្ទង់លុយ$300ជាងតិចតួចបាទអញ្ចឹងក្រៅពីនឹងទៀតយើងបានទទួលប្រព័ន្ធការពារទឹកបាទកម្រិតខ្ពស់តែម្ដងណាយើងបានប្រព័ន្ធការពារទឹកហើយបាទយើងបានរុនដោតកាសយើងបាន USB Type C យើងបាន fast charge នៅក្នុងនោះទៀតយើងបាន wireless charge ទៀតបាទតាមតំបន់ទេណាប្រទេសខ្លះក៏អត់ទទួល wireless charge បានហ្នឹងទៅបាទអញ្ចឹងយើងទទួលបានច្រើនចំណុចល្អមែនទែនចំពោះ Samsung Galaxy S8 Plus នេះណាហើយយើងធ្វើការ record video រហូតដល់ទៅ 4K តែម្ដងអញ្ចឹងគុណភាពថតរូបភាពវាក៏ដោយថតវីដេអូក៏ដោយក៏ច្បាស់មែនទែនជាមួយនឹង Samsung Galaxy S8 ឬក៏ S8 Plus នេះបងប្អូនបាទអញ្ចឹងយើងបានកម្លាំងថ្ម3500 mAh យើងទទួលបាន fast charge ទៀត USB Type C បាទអញ្ចឹងគឺដូចគ្នាអញ្ចឹងណាគឺបាន full package តែម្ដងជាមួយនឹង
Samsung Galaxy S8 Plus មួយនេះចុងក្រោយគឺយើងឃើញថា Samsung ឥឡូវនេះនឹងត្រៀមបញ្ចេញ One UI ទៅលើ Samsung Galaxy S8 បាទចាប់ពី S8 ទៅបាទអញ្ចឹងបើសិនជាបងប្អូនដែលជាអ្នកមាន Galaxy S8 អូខេអញ្ចឹង Samsung One UI នឹងចេញនៅលើទូរស័ព្ទរបស់បងប្អូនបាទអញ្ចឹង One UI របស់ Samsung មួយនេះគឺជា skin ថ្មីដែល Samsung ទើបតែធ្វើការអភិវឌ្ឍបាទអញ្ចឹងវាពិតជាមានលក្ខណៈខុសប្លែកពី Samsung ស៊េរីចាស់ឆ្ងាយមែនទែនបាទអញ្ចឹងគឺពិតជាល្អមែនទែនចំពោះ One UI របស់ Samsung មួយនេះបាទអញ្ចឹងនេះគឺជាទូរស័ព្ទទី2បាទអញ្ចឹងគឺ Samsung Galaxy S8 បាទអញ្ចឹងទី3ទូរស័ព្ទអីគេទី3គឺខ្ញុំប្រហែលជានិយាយទៅលើ Oneplus បាទអញ្ចឹងខ្ញុំមិនដឹងថានៅខ្មែរយើងមានទេប៉ុន្តែ Oneplus ចេញពីក្រុមហ៊ុន Huawei មួយនេះគឺពិតជាល្អមែនទែនបងប្អូនបាទតម្លៃរបស់វាឥឡូវហ្នឹងគឺក្រោម$300ទេបាទអញ្ចឹងអ្វីដែលពិសេសហ្នឹងគឺវារត់ជាមួយនឹង kirin 970 របស់ Huawei អញ្ចឹង kirin 970 នេះគឺវានៅចន្លោះ Snapdragon 845 និងចន្លោះSnapdragon 835មានន័យថាវាខ្លាំងជាង Snapdragon 835បន្តិចប៉ុន្តែវាខ្សោយជាង Snapdragon 845បន្តិចបាទអញ្ចឹងតម្លៃវាខ្ទង់ក្រោម$300នេះបាទ Oneplus គឺជាជម្រើសមួយដ៏ល្អសម្រាប់បងប្អូនដែលជាអ្នកលេងហ្គេមចំពោះ performance របស់វាគឺយើងមិនបាច់និយាយទេគឺល្អមែនទែនបងប្អូនណាអាហ្នឹងគឺទូរស័ព្ទទី3ដែលខ្ញុំចង់និយាយក្រៅពីនេះទៀតគឺយើងបានអេក្រង់ធំបាទអេក្រង់6អ៊ីង 6.3 អ៊ីងជាមួយ notch មានដូចគ្នាបាទអញ្ចឹងយើងឃើញថាបានអេក្រង់ធំប៉ុណ្ណឹងហើយបានកម្លាំងម៉ាស៊ីនខ្លាំងទៀតណាយើងបាន RAM 4G ជាមួយនឹង memory ក្នុងម៉ាស៊ីន 64GB បាទអញ្ចឹងយើងអាចថែម memory បានដូចគ្នាបាទអញ្ចឹងនេះគឺជាទូរស័ព្ទចេញពីក្រុមហ៊ុន Huawei Honor ណាបាទ Honor ហ្នឹងគឺជា subbrand របស់ Huawei ទេគឺចុងក្រោយខ្ញុំសូមនិយាយប្រហែលជា Oneplus 5បាទអញ្ចឹង Oneplus 5ក៏ធ្លាប់ជាទូរស័ព្ទខ្លាំងដែរវារត់ជាមួយនឹង Snapdragon 835ប៉ុន្តែដូចខ្ញុំនិយាយអញ្ចឹង Snapdragon 835នេះ835នេះគឺវានៅក្រោម kirin 970បន្តិចចំពោះ performance របស់វាណាបាទអញ្ចឹង970របស់ kirin ចេញពីក្រុមហ៊ុន Huawei វាល្អជាង Snapdragon 835បាទរបស់ Qualcomm ប៉ុន្តែវាមិនមានអីខុសគ្នាមិនម្ដីទេវាខុសគ្នាតិចតួចណាប៉ុន្តែបើសិនយើងនិយាយទៅលើបន្ទូ End-to benchmark អញ្ចឹងទៅប្រហែលជា kirin ល្អជាងហើយ performance វាក៏រៀងលឿនជាងល្អជាងអញ្ចឹងដែរបាទអញ្ចឹង Oneplus 5យើងទទួលបាន RAM 6G memory ក្នុងម៉ាស៊ីន 64GB ប៉ុន្តែអ្វីដែលវាមិនសូវល្អហ្នឹងគឺទៅលើរូបរាងនិង design របស់វាបាទរូបរាងវាមិនសូវស្អាតទេណាហើយអេក្រង់របស់វាហ្នឹងបានត្រឹមតែ 5.5 អ៊ីងដែរវារាងតូចបន្តិចជាមួយនឹង optic AMOLED របស់ Samsung អេក្រង់របស់វាណាវាអត់មាន noise ទេបើសិនជាបងប្អូនដែលជាអ្នកផ្សព្វ noise អូខេ Oneplus 5ល្អបាទអញ្ចឹងឥឡូវនេះខ្ញុំគិតថា Oneplus 5ប្រហែលជាបាទ200ជាងអីចឹងទេណាមកទឹកណាបាទ200ជាងតិចតួចឬក៏300នៅថ្មីចាស់អញ្ចឹងទៅណាមកទឹកប៉ុន្តែដូចថ្មីអញ្ចឹងទៅបាទអញ្ចឹងខ្ញុំគិតថា Oneplus 5នេះក៏ជាជម្រើសដ៏ល្អសម្រាប់បងប្អូនទាំងអស់គ្នាដែរអញ្ចឹងបន្តមកទៀតគឺយើងកលេចមើលទៅលើទូរស័ព្ទ mid range ធន់កដាលទី1គឺយើងមាន Mi A2 បាទអញ្ចឹង Mi A2 មួយនេះរត់ជាមួយនឹង Snapdragon 660អូយល្អមែនទែនបងប្អូនខ្ញុំពិតជាសរសើរមែនទែនចំពោះកាមេរ៉ារបស់វាណា Mi A2 នេះបាទអញ្ចឹងកាមេរ៉ារបស់វាក៏ថតរូបបានច្បាស់ទាំងកាមេរ៉ាខាងមុខកាមេរ៉ាខាងក្រោយសម្រាប់ខ្ទង់លុយប៉ុណ្ណឹងណាបាទអញ្ចឹងសម្រាប់ខ្ទង់លុយវា$200ជាងតិចតួចនេះបាទអញ្ចឹង Mi A2 គឺពិតជាល្អមែនទែនបើសិនជាបងប្អូនរើសមើលទូរស័ព្ទនៅក្នុងលំដាប់ mid range ណាបងប្អូនបាទអញ្ចឹងរត់ជាមួយនឹង Android One program ទៀតយើងទទួលបាន update លឿនបាទអញ្ចឹងមានថា2ឆ្នាំទៀតយើងនៅទទួលការ support ពី Google អញ្ចឹងបាទអញ្ចឹង Google តម្លាក់ software ថ្មីមកយើងក៏ទទួលបានការ update ដែរបាទអញ្ចឹង Mi A2 គឺជាជម្រើសល្អបំផុតតែម្ដងបាទអញ្ចឹងអ្វីដែលមិនសូវល្អហ្នឹងគឺវាអត់មានរុនដោតកាសទេបងប្អូនហើយថ្មវាក៏មិនសូវកាន់ដែរមកល្មមអញ្ចឹង Mi A2 នេះលេង game ក៏បានមកល្មមដែរបាទអញ្ចឹងទី2គឺយើងមានmid range ណាទី2គឺយើងមាន Asus Zenfone Max Pro M2 អូខេកន្លែងនេះខ្ញុំចង់និយាយចេះបន្តិច Max Pro M2 បើសិនជាយើងនិយាយចំពោះ RAM 3G មិនទាន់ចេញទេណាហើយខ្ញុំក៏មិនចង់និយាយទៅលើ RAM 3G ដែរបើសិនជាបងប្អូនអាចសូមកុំទិញ RAM ទូរស័ព្ទដែលមាន RAM 3G ទិញអា 4G ទៅមកល្មមណាទិញអា 6G គឺកាន់តែល្អឥឡូវនេះខ្ញុំសូមនិយាយទៅលើ 4G តែម្ដង 4G ហ្នឹងគឺវាតម្លៃរៀងថ្លៃតិចដែរណាមកល្មមបាទអញ្ចឹងខ្ទង់វាចិត្ត 200G ទីទួចអញ្ចឹងទៅបាទអញ្ចឹង Asus Zenfone Max Pro M2 នេះគឺល្អមែនទែនបងប្អូនសម្លេងគ្នាទៅនឹង Mi A2 អញ្ចឹងណាបាទកម្លាំងម៉ាស៊ីនរបស់វាគឺ Snapdragon 660ដូចគ្នាយើងទទួលបាន RAM 4G ជាមួយ memory ក្នុងម៉ាស៊ីន 64GB បាទអញ្ចឹងចំណុច highlight របស់ Asus Zenfone Max Pro M2 មួយនេះគឺ
performance វិញនឹងឯងកម្លាំងថ្មបាទ 5000 mAh ហើយយើងទទួលបាន Corning Gorilla Glass 6 បាទគឺកញ្ចក់ក្រាតពីលើកញ្ចក់ចំនួនទី6របស់ក្រុមហ៊ុន Corning មានន័យថាវាអត់ងាយ scratch ទេអត់ងាយឆ្កូតអីចឹងណាស្រាប់តែកុំតបែកទីទេប៉ុន្តែវាអត់ងាយឆ្កូតទី3ទូរស័ព្ទនៅក្នុង10 mid range គឺ Y9 2019 បាទអញ្ចឹង Y9 2019 នេះឥឡូវហ្នឹងគឺតម្លៃវាក៏កាន់តែចុះទៀតហើយដោយសារតែចេញស្អីគេ Honor 10 Lite អញ្ចឹងទៅបាទ Y9 2019 នេះគឺល្អមែនទែនបងប្អូនព្រោះជាមួយនឹងកម្លាំងម៉ាស៊ីនដែលយើងហៅថា kirin 710របស់ Huawei កម្លាំងសន្ធុនកដាលផគាត់ណាបាទអញ្ចឹងកម្លាំងម៉ាស៊ីនមួយនេះគឺល្អមែនទែនបើសិនជាបងប្អូនងាកទៅលើមើលបន្ទុក End-to benchmark វាវិញគឺវាល្អជាង Snapdragon 660 ទៅទៀតបាទអញ្ចឹងការលេងហ្គេមជាមួយនឹង Y9 2019 នេះក៏ល្អដែរតាមបទពិសោធន៍របស់ខ្ញុំដែលខ្ញុំបានប្រើប្រាស់ពីមុនមកហ្នឹងគឺវាលេងចង់ល្អជាង Snapdragon 660 នៅលើ Mi A2 ទៀតផងបាទអញ្ចឹងខ្ញុំគិតថានេះគឺជាវីដេអូដែលខ្ញុំចង់និយាយនៅក្នុងវីដេអូនេះណាគឺមានតែប៉ុណ្្នឹងទេបាទអញ្ចឹងប្រហែលជាបងប្អូនខ្លះចាប់អារម្មណ៍មិនសូវចាប់អារម្មណ៍អញ្ចឹងទៅខ្ញុំក៏ដឹងដែរប៉ុន្តែខ្ញុំគិតថាទូរស័ព្ទនេះដែលខ្ញុំនិយាយមិញហ្នឹងគឺជាជម្រើសដ៏ល្អបំផុតសម្រាប់បងប្អូនដែលយើងខ្សោបលុយដែលយើងមិនសូវមានលុយមានកាក់ណាបាទពួកអីបងប្អូនខ្លះខ្ញុំជឿថាយើងមិនមែនចេះតែមានលុយដូចគ្នាទេណាបងអ្នកខ្លះក៏អត់លុយទៅអ្នកខ្លះក៏សន្សំលុយមួយខែទៅមួយខែធ្វើម៉េចចង់បានទូរស័ព្ទមកល្អកុំថ្លៃពេកមិនចង់បានទូរស័ព្ទទំនើបពេកមកល្មមធ្វើម៉េចបាញ់ PUBG មកបានល្អអញ្ចឹងណាអញ្ចឹងនេះគឺជាទូរស័ព្ទដែលខ្ញុំចង់អល់ប្រាប់ជូនបងប្អូនទាំងអស់គ្នាបាទអញ្ចឹងដូចខ្ញុំនិយាយមិញណាទី1គឺយើងមានតែ Poco F1 ទេណាទី2យើងបាន Samsung Galaxy S9 ទី3យើងបាន Oneplus បាទទី4យើងមាន Oneplus 5បាទអញ្ចឹងក្រៅពីនឹងទៀត mid range ដូចខ្ញុំនិយាយមិញអញ្ចឹងយើងមាន Mi A2 យើងមានAsus Zenfone Max Pro M2 Y9 2019អញ្ចឹងទៅបាទអញ្ចឹងនេះគឺខ្ញុំនិយាយទៅលើទូរស័ព្ទដែលចេញរួចទៅហើយដែលមានស័ព្ទនៅលើទីផ្សាររបស់យើងសប្តាហ៍ថ្ងៃនេះអាចមានមកទឹកក៏ថាបានដែរណាបាទអញ្ចឹងសម្រាប់ទូរស័ព្ទថ្មីទៀតដូចជាទូរស័ព្ទដែលខ្ញុំនិយាយណាដូចជា Xiaomi Redmi Note 7ដូចជា Samsung Galaxy M10 M20 M30 ឯនេះឃើញថាតម្លៃរបស់វាក៏ល្អដែរអ្វីដែលគេសរសេរលើអ៊ីនធឺណិតប៉ុន្តែគ្រាន់ថាយើងវាអត់ទាន់ចេញបាទអញ្ចឹងជួនកាលវាចេញទៅវាចង់តម្លៃវាប្រែប្រួលអញ្ចឹងយើងក៏អត់ដឹងដែរណាប៉ុន្តែតម្លៃដែលគេសរសេរមកអញ្ចឹងទៅគឺវាធូរថ្លៃជាងទូរស័ព្ទដែលខ្ញុំនិយាយមិញហ្នឹងទៀតអូខេអញ្ចឹងនេះគឺជាវីដេអូដែលខ្ញុំចង់និយាយនៅក្នុងវីដេអូនេះបងប្អូនបាទអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នាចូលចិត្តហើយបើសិនជាបងប្អូនចង់តាមដានជាមួយខ្ញុំទៅថ្ងៃខាងមុខទៀតអញ្ចឹងទៅបាទអញ្ចឹងកុំភ្លេចជួយចុច Subscribe ឲ្យខ្ញុំម្នាក់មួយផងបាទអញ្ចឹងវាពិតជាជួយខ្ញុំមែនទែនបើសិនបងប្អូនជួយចុច Subscribe ឲ្យខ្ញុំណាមានន័យថាជួយលើកទឹកចិត្តឲ្យខ្ញុំគ្រប់គ្រងខ្ញុំអញ្ចឹងខ្ញុំក៏មានកម្លាំងចិត្តមានទឹកចិត្តនិងព្យាយាមធ្វើវីដេអូទៅមុខអញ្ចឹងដែរអូខេអញ្ចឹងពេលនេះគិតជម្រាបលាបងប្អូនប៉ុណ្ណឹងសិនបាយបាយ